លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តទ្រទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់។បណ្ដាអឺរ៉ុបក្លាយជាចំណុចកណ្ដាលនៃការរៀនតបជំងឺ Covid-19 នៅទូទាំងពិភពលោក។ជនភៀសខ្លួនរ៉ាហ៊ីនយ៉ាត្រូវគេនាំទៅការកោះដាច់ស្រយ៉ាលមួយនៅក្នុងប្រទេសបង់ក្លាដេស។ អ្នកជាតកអសត់របស់អឺរ៉ុបគ្រប់គ្រងការប្រើវ៉ាក់សាំង Pfizer សម្រាប់កុមារអាយុពី5ទៅ11ឆ្នាំក្រុម Liverpool មានប្រតិកម្មទៅនឹងគ្រោះមហន្តរាយស្លាប់ជំនំចាប់ស្រុតពេលឆ្លងកាត់ផ្លូវទឹក លោកលោកស្រីនៅអ្នកកញ្ញាប្រិមមទរទាសនិកជនជាទីគោរពជាង60%នៃករណីឆ្លងថ្មីនៃជំងឺ Covid-19 នៅទូទាំងពិភពលោកដែលត្រូវបានគិរីការកាលពីសប្តាហ៍កន្លងទៅថាកើតនៅអឺរ៉ុបដែលធ្វើឲ្យតំបន់នេះខ្លាយទៅជាចំណិចកណ្ដាលនៃការឆ្លងរាលដាលជាថ្មីម្ដងទៀតនេះបើតាមការឲ្យដឹងពីលោក Tedros Adhanom Ghebreyesus ជាអគ្គនាយកនៃអង្គការសុខភាពពិភពលោក លោកក៏បានអំពាវនាវឲ្យប្រទេសទាំងអស់ពង្រឹងសមត្ថភាពទប់ស្កាត់ការរីត្បាតវីរុសដែរនិងប្រកាសឲ្យបានខ្ជាប់ខ្ជួននូវវិធានការត្រាំត្រូវដោយបញ្ជាក់ថាការយល់ដឹងអំពីសន្តិសុខនិងជំនឿក្នុងប្រទេសជាច្រើនកំពុងមានការធ្លាក់ចុះដែលពួកគេកត់ថាការចាក់វ៉ាក់សាំងធ្វើឲ្យការរីត្បាតនៃវីរុសត្រូវបញ្ចប់ហើយប្រជាជនដែលបានចាក់វ៉ាក់សាំងហើយមិនចាំបាច់អនុវត្តវិធានការបង្ការទេលោក Tetros បានបញ្ជាក់ថាវ៉ាក់សាំងអាចសង្គ្រោះជីវិត តែមិនអាចការពារការរៀបត្បាតនៃវីរុសបានទាំងស្រុងនោះទេយោងតាមទិន្នន័យបានឲ្យដឹងថាវ៉ាក់សាំងបានជួយកាត់បន្ថយការឆ្លងរាលដាលនៃវីរុសបាន60%នៅមុនពេលកើតមានវីរុសបំលែងខ្លួនថ្មីដេតាប៉ុន្តែបន្ទាប់ពីលេចចេញនៃវីរុសបំលែងខ្លួនថ្មីនេះមកអតិពលរបស់វាបានកាត់បន្ថយមកនៅ40% មេចាំមណ្ឌលត្រួតពិនិត្យនៃការពីជំងឺរបស់អឺរ៉ុបឬ CDC បានប្រកាសថាមនុស្សពេញវ័យទាំងអស់នៅអឺរ៉ុបគួរពិចារណាក្នុងការចាក់ដោះជំរុញគឺ6ខែក្រោយពីចាក់វ៉ាក់សាំងលើកទី1ជាពិសេសចំពោះអ្នកអាយុលើសពី40ឆ្នាំ។ ប <San> ើយោងតាមពីបច្ចុប្បន្នស្ថានភាពនៃការរីត្បាតវីរុសនៅអឺរ៉ុបនិងកានតែអក្រកទៅក្នុងពេល២ខែបន្តប់នេះប្រសិនបើមិនមានຈັດវិធានការភ្លាមៗណាមួយនេះបតាមការឲ្យដឹងពីមជ្ឈមណ្ឌល CDC ក្នុងសប្តាហ៍នេះប្រទេសបង់ក្លាដេសបានចាប់ផ្ដើមរើទីតាំងជនភៀសខ្លួនអរហេនយ៉ាជាច្រើនរយនាក់ទៅកាន់កោះមួយនៅឆ្នេប Banglades បើទូបីមានការបារម្ភពីក្រុមអង្ការសិទ្ធិមនុស្សអំពីស្ថានភាពគ្រោះថ្នាក់នៃកោះទ umnieb នោះក៏ដែរ ហើយថាគ្មានជនភៀសខ្លួនណាត្រូវការគេប្រើកម្លាំងបញ្ជូនទៅឡើយប្រទេសបង់ក្លាដេសបានផ្ដាល់ទីជំរងដល់ជនចំណាក់ស្រុករ៉ូហ៊ីនយ៉ា1.1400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  2017ក្រៃពិមានការវាយប្រហាររបស់ក្រុមបះបោការស៊ើបអង្កេតក្នុងឆ្នាំ2018ដែលឧបត្ថម្ភដោយអង្គការសហប្រជាជាតិបានផ្ដល់អនុសាសន៍ឲ្យដាក់បន្ទុកលើបណ្ដាមេបញ្ជាការជាន់ខ្ពស់របស់មីយ៉ាន់ម៉ាពីបទប្រល័យពូជសាសន៍ឧក្រិតកម្មសង្គ្រាមនិងឧក្រិតកម្មប្រឆាំងមនុស្សជាតិ រដ្ឋាភិបាលបង់ក្លាដេសបានចាប់ផ្តើមបញ្ជូនជនភៀសខ្លួនរ៉ោហីនយ៉ាមកកាន់កោះបាសាន់ឆាចាប់តាំងពី11ខែមុនម្លេះហើយពេលនេះកោះនេះអាចជាទីតាំងជ្រកកោនមួយសម្រាប់ជនចំណាក់ស្រុកដល់ទៅ100,000នាក់កិច្ចព្រមព្រៀងរបស់អង្គការសហប្រជាជាតិក៏អនុញ្ញាតឲ្យមានកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងអង្គការអន្តរជាតិនិងរដ្ឋាភិបាលដែរដើម្បីផ្តល់សេវានិងជំនួយដល់អ្នកស្រុកនៅលើកោះនេះ។ កម្ពុជាកាលពីពេលថ្មីៗនេះនៅក្នុងសប្តាហ៍នេះនាយកតកអសិទ្ធិរបស់សហភាពអឺរ៉ុបបានអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 Pfizer សម្រាប់កុមារដែលមានអាយុពី5ទៅ11ឆ្នាំដែលនេះជាការទ្រោះត្រាយផ្លូវឲ្យមានការចាក់វ៉ាក់សាំងដល់កុមាររាប់លាននាក់ដែលជាសាលាបឋមសិក្សាចំពេលដែលរលកថ្មីនៃការឆ្លងរីលដាលជំងឺកូវីដ -19 កំពុងកើតមាននៅទូទាំងតំបន់ នេះជាលើកដំបូងហើយដែលទីភ្នាក់ងារអសុទ្ធរបស់អឺរ៉ុបមួយនេះបានអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំង Pfizer សម្រាប់កុមារទីភ្នាក់ងារនេះបាននិយាយថាខ្លួនបានណែនាំឲ្យផ្ដាល់ការប្រើវ៉ាក់សាំង Community ដើម្បីបញ្ចូលទៅក្នុងការប្រើប្រាស់សម្រាប់កុមារដែលមានអាយុពី5ទៅ11ឆ្នាំអឺរ៉ុបបច្ចុប្បន្ននេះគឺជាចំណេញកណ្ដាលនៃរោគរាតត្បាត ហើយអង្គការ WHO បានព្រមានថាទ្វីបនេះអាចនឹងមានអ្នកស្លាប់ដល់2លានអ្នកនៅរដូវរំហើយប្រសិនបើគ្មានវិធានការទប់ស្កាត់ទាន់ពេលនោះទេកាលពីដើមសប្តាហ៍នេះរដ្ឋមន្ត្រីกระทรวงសុខាភិបាលអាល្លឺម៉ង់សាំងស្ប៉ានបាននិយាយថាការដិតជញ្ជួនវ៉ាក់សាំងសម្រាប់កុមារនៅក្នុងតំបន់អឺរ៉ុបនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែធ្នូខាងមុខនេះ ការស្លាប់ជនចំណាក់ស្រុកយ៉ាងតិច31នាក់ដោយសារប៉ុនប៉ងឆ្លងកាត់ផ្លូវទឹកអង់គ្លេសដើម្បីឲ្យបានមកដល់ចក្រភពអង់គ្លេសគឺជារឿងសោកសៅមួយដូចរឿងដែលអ្នកស្វែងរកសិទ្ធិច្រកកោននៅលីវើពូលធ្លាប់ជួបប្រទេសដែរទូរទស្សន៍ Sky News បានតែងកានបិឆៈមណ្ឌលស្នាក់នៅពិសេសមួយក្នុងទីក្រុងលីវើពូលដែលទីនេះជាកន្លែងជនចំណាក់ស្រុកទាំងឡាយរងចាំការអនុញ្ញាតនោះនៅក្នុងប្រទេសអង់គ្លេសដោយស្របច្បាប់ លោកវត្តដូដអាម៉ានីបានទៅដល់ប្រតិអ៊ីរ៉ង់កាលពី4ខែមុនហើយអ្វីៗទាំងអស់លោកថាវាក៏អាចកើតមានចំពោះលោកដែរលោកថាវាសោកសៅណាស់ចំពោះមនុស្សទាំងនោះពួកគេសត្វតែមានគ្រោះសាការឆ្លັບជន់ចំណាក់ស្រុកកាលពីថ្ងៃពុទ្ធបានបង្ហាញឲ្យឃើញអំពីទំហំនិងភាពស្មុគស្មាញនៃបញ្ហាចំណាក់ស្រុកទៅតំបន់អឺរ៉ុបអ្នកស្រីមិត្រាមហារ៉ាត់ ជាមិត្តរបស់ Dell Visinia Pile បានស្លាប់កាលពី2ឆ្នាំមុនពេលព្យាយាមឆ្លងផ្លូវទឹកអង់គ្លេសនេះគាត់បានធ្លាក់ពីទូកហើយក៏លងទឹកស្លាប់ក្រោយចេញដំណើរពីប្រទេសអ៊ីរ៉ង់មានរឿងច្រើនណាស់ដែលជនចំណាក់ស្រុកជួបប្រទេសតែពួកគេនៅតែព្យាយាមដើម្បីឲ្យបានទៅដល់កូដៅក្នុងឆ្នាំនេះចំនួនជនចំណាក់ស្រុកឆ្លងផ្លូវទឹកអង់គ្លេសបានកើនឡើង3ដងបើប្រៀបធៀបទៅនឹងឆ្នាំ2020 អញ្ញាធររ៉ាងបាននិយាយថាគ្រូមហន្តរាយស្លាប់ដោយការឆ្លងផ្លូវទឹករបស់ជនចំណាក់ស្រុកកាលពីថ្ងៃពុធគឺជាការស្លាប់ច្រើនជាងគេមន្ទលមានចាប់តាំងពីមាន7អ្នកស្លាប់នៅខេត្តតូឡាឆ្នាំ2020មក Connections ties this week's language តំបន់អាហ្រិកកំពុងមើលឃើញថាមានការកើនឡើងនៃការដឹកជញ្ជូនវ៉ាក់សាំងទៅកាន់ទ្វីបមួយនេះប៉ុន្តែនៅក្នុងចំណោមបុគ្គលិកសុខាភិបាល4អ្នក មានតែមេនៈប៉ុណ្ណោះបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19បានពេញលេញនេះបាទតាមការឲ្យដឹងពីការិយាល័យរបស់អង្គការ WHO នៅក្នុងសប្តាហ៍នេះ លោកស្រី Matsi Diso Moeti នយោបាយតំបន់អាហ្រិករបស់អង្គការ WHO បានប្រាប់អ្នកយកព័ត៌មានថាហេដ្ឋារសាមញ្ញបំផុតនៃអត្រាចាក់វ៉ាក់សាំងនៅទ្វីបក្នុងចំណោមបុគ្គលិកសុខាភិបាលនៅទ្វីបដែលមានប្រជាជនប្រមាណ1200លានអ្នកនេះគឺរួមមានការស្ទាក់ស្ទើរចិត្តក្នុងការទទួលការចាក់វ៉ាក់សាំងនិងការគ្មានសេវាចាក់វ៉ាក់សាំងជាពិសេសនៅតាមតំបន់ជនបទ ការសិក្សានៅពេលថ្មីថ្មីនេះរបស់អង្គការ WHO បានបង្ហាញថាបុគ្គលិកសុខាភិបាលនិងថែទាំសុខភាពជាង80%នៅក្នុងប្រទេសដែលមានចំនួនខ្ពស់ចំនួន22នៅក្នុងតំបន់បានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ពេញលេញ លោកស្រី Moeti បានព្រមានថាអត្រាចាក់វ៉ាក់សាំងលើទីបក្នុងចំណោមបុគ្គលិកសុខាភិបាលនៅអាហ្វ្រិកបានបងកអានិភ័យមិនត្រឹមតែដល់សុខភាពផ្ទាល់ខ្លួនប៉ុណ្ណោះទេវាថែមទាំងមានហានិភ័យដល់អ្នកជំងឺដែលខ្លួនថែទាំទៀតផងដែរហើយលោកស្រីបានជំរុញដល់ប្រទេសទាំងឡាយក្នុងតំបន់ឲ្យបងើកលើកវ៉ាក់សាំងដល់បុគ្គលិកសុខាភិបាលជួមុកតំបន់អាហ្វ្រិកមានកង្វះខាតផ្នែកបុគ្គលិកសុខាភិបាលយ៉ាងស្រួចស្រាវ Recent studies found that only 40% of health workers in លោកលោកស្រីអ្នកកញ្ញាប្រិមត្តរទស្សននិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីអ្នកកញ្ញាធ្វើបានទេសនានៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមດ້ານទេសនារបស់លោកអ្នកខ្ញុំបាទរួមតែក្រុមការងារសូមអរគុណសូមគោរពលា